គ្រប់ជ្រាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំតំណាងឲ្យក្រុម DOK ក៏ដូចជាមានការសហការចូលរួមចំណែកពីក្រុមគ្រូអសបរាននៃវិជ្ជាមណ្ឌលជាតិស្រាវជ្រាវអសបរាននៃបច្ចេកទេសក្នុងការធ្វើអសបរាននោះចាពុកម៉ែបងប្អូនទាំងអស់គ្នាក៏អាចចូលរួមចំណែកក្នុងការឧបត្ថម្ភក្នុងការធ្វើថ្នាំរឹតជូនទៅដល់កងទ័ពរបស់យើងផងដែរថ្នាំដែលយើងនឹងជួយទៅដល់កងទ័ពរបស់យើងមានប្រភេទថ្នាំរឹតដែលបាត់បំបត្តិកម្មឈឺចាប់ចាបំបត្តិថ្លោះក្រេះហើមជាំហើយនឹងមានប្រភេទប្រេងកាឡាហើយមានប្រភេទថ្នាំបន្សាបសត្វអាសេរពឹសចាជួយទៅដល់កងទ័ពរបស់យើងហើយនឹងបន្សាបពុលអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាយើងត្រូវការថវិកាជាច្រើនដែរសម្រាប់ជួយទៅដល់កងទ័ពរបស់យើងហើយក្នុងការធ្វើថ្នាំនេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំតំណាងឲ្យក្រុមគ្រូអសុបារានក៏ដូចជាក្រុមគ្រូបច្ចេកទេសសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងការរួមចំណែកខ្ញុំមិនកំណត់ទេតែក្រុមការងាររបស់ខ្ញុំសន្យាក្នុងការឈរធ្វើថ្នាំចាជួយទៅដល់កងទ័ពរបស់យើងដែលកំណត់ប្រសិនបើជាមានការចូលរួមចំណែកចាពីសប្បុរសជនច្រើនហើយនឹងមានការស្នើសុំប្រសិនបើជាមានកង្វះខាតនៅក្នុងផ្នែកណាមួយដែលខ្ញុំនឹងអាចចូលរួមចំណែកខាងក្រុមបច្ចេកទេសបានខ្ញុំនឹងព្យាយាមជួយទៅតាមលទ្ធភាពដែលខ្ញុំអាចជួយបានអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងរួមចំណែកទាំងអស់គ្នាដើម្បីជួយទៅដល់កងទ័ពរបស់យើងហើយពិសេសបំផុតគឺថ្នាំពាក់ព័ន្ធជាមួយនឹងបន្សាបពឹសបន្សាបពុលខ្ញុំគិតថាថ្នាំបន្សាបពឹសនេះគឺសំខាន់ដែរសម្រាប់ជួយទៅដល់កងទ័ពរបស់យើងប្រសិនបើមានការមានតម្រូវការពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើការចា comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំពីព្រោះបើសិនជាបងប្អូនមានតម្រូវការខ្ញុំនឹងធ្វើចែកជូនទៅកាន់ពុកម៉ែបងប្អូនដែលនៅក្នុងចាជូកងទ័ពពីមុខផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលរួមចំណែកទាំងអស់គ្នាដើម្បីជួយទៅដល់ទាហានរបស់យើងនៅជួរខាងមុខពីព្រោះខ្ញុំត្រូវការថវិកាជាច្រើនដើម្បីជួយទៅដល់ពួកគាត់ខ្ញុំមិនមានថវិកាច្រើនទេប៉ុន្តែខ្ញុំមានក្រុមបច្ចេកទេសដើម្បីចូលរួមចំណែកក្នុងការឈរធ្វើហើយនឹងជួយទៅដល់ពួកគាត់ផងដែរអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងរួមចំណែកជួយទៅដល់កងទ័ពរបស់យើងទាំងអស់គ្នាពីនឹងខ្ញុំសឿនសូមអរគុណសូមជម្រាបលា។